រថយន្ត Volvo បោះបង់ចោលម៉ាស៊ីនម៉ាស៊ូតហើយចាប់ពីពេលនេះតទៅក្រុមហ៊ុនរថយន្ត Swiss Volvo បានសម្រេចបោះបង់ចោលម៉ាស៊ីនម៉ាស៊ូតហើយដោយតាមការសន្យារបស់ខ្លួនកាលពីឆ្នាំមុនខណៈរថយន្តម៉ាស៊ូតចុងក្រោយបង្អស់ដែលខ្លួនបានផលិតគឺជា Model XC90 យ៉ាងណាមិញរថយន្តម៉ាស៊ូតចុងក្រោយដែលបំពាក់ម៉ាស៊ីនតាក់បូចំណុះ 2.0 លីត្រនេះនឹងត្រូវដាក់លក់ជូនអតិថិជននោះទេដោយវានឹងត្រូវដាក់តាំងបង្ហាញនៅសារមន្ទីរថ្មី World of Volvo ក្រុងនឹងបើកដំណើរការនៅថ្ងៃទី14ខែមេសាខាងមុខក្រុមហ៊ុន Volvo បានឲ្យដឹងថាអស់រយៈពេលជាយូរមកហើយម៉ាស៊ីនម៉ាស៊ូតរបស់យើងគឺមកជាមួយនឹងភាពជឿជាក់បាននិងប្រសិទ្ធភាពហើយវាគឺជាដំណោះស្រាយដ៏ល្អបំផុតសម្រាប់ក្រុមហ៊ុនជាច្រើនទូស្វត់មកហើយជាការពិតរថយន្តម៉ាស៊ូតរបស់Volvo បានដើរតួនាទីដ៏សំខាន់នៅក្នុងការវិវត្តទៅកាន់ brand ប្រណិតកាលពី5ឆ្នាំមុនរថយន្តភាគច្រើនដែលបានដាក់លក់នៅអឺរ៉ុបគឺប្រើម៉ាស៊ូតខណៈពេលនោះរថយន្តអគ្គិសនីទើបតែចាប់ផ្ដើមលេចរូបរាងប៉ុណ្ណោះប៉ុន្តែចាប់ពីពេលនេះតទៅ Volvo នឹងបង្វែរគោលដៅលើការផលិតរថយន្តអគ្គិសនីវិញអត្ថបទនេះដែរដកស្រង់ចេញពី Sabanyu កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ